រួចហើយកុំអាលបិទវៀនខ្ញុំហេក្លិនអីគេមែនហើយក្លិនអីមិនមែនរបស់ខ្ញុំទេមេធាវីចាងនៅទេមេធាវីចាងមកនៅហុងកុងទេច្រើនថ្ងៃទៀតបានត្រឡប់ច្រើនថ្ងៃហ៎លោកម្ចាស់កើសន្តិសុខនោះប្រហែលជាប្រឌិតរឿងមូលបកាច់ខ្ញុំហើយព្រោះតែរឿងតឡាការទទួលពាក្យបណ្ដឹងលោកកាពិសាតែសិនទេអង្គុយចុះហើយសឹមនិយាយអើយខ្ញុំបានមកផឹកទឹកតែនោះទេស្ដាប់ឮខ្ញុំនិយាយដែរទេហ្នឹងលោកកាស្ងប់អារម្មណ៍សិនទេគឺមេធាវីចាងមួយអាទិត្យទៀតទៅត្រឡប់ហុងកុងលោកចង់ដូរចិត្តឲ្យមេធាវីផ្សេងក្នុងការិយាល័យជួយទេមិនបាច់ទេពួកមេធាវី99%គិតចង់បានតែលុយនិយាយតែពីរបីម៉ាត់ក៏ទារាប់ម៉ឺនទៅហើយថែមទាំងចាញ់ក្តីទៀតក្រៅពីមេធាវីចាងខ្ញុំបញ្ជូលអ្នកណាទាំងអស់បើគេមិននៅខ្ញុំដោះស្រាយក្តីដោយខ្លួនឯងក៏បានដែរខ្ញុំមិនមែនមេធាវីក៏ពិតមែនតែបើលោកកាចង់ដោះស្រាយក្តីឲ្យខ្លួនឯងក៏ត្រូវច្បាស់ថាស៊ូក្តីដោយខ្លួនឯងបានសរសេររឿងពាក់ព័ន្ធនឹងរឿងក្តីឲ្យចៅក្រមអានទុកថាជាសរុបក្តីឲ្យចៅក្រមកាត់ក្តីនាងមិនចាំបាច់មកបណ្ដៅខ្ញុំទេខ្ញុំឡើងតុលាការច្រើនជាងហូបបាយទៅទៀតខ្ញុំយកត្រីប្រមាមកដែរខ្ញុំផ្ញើមេធាវីចាងផងអើយចង់ចោតគឺតាលឿនគឺជាបន្ទប់អាគារស៊ីជាន់ទី28នៃអាគារហួយជាបន្ទប់ជាប់ទៅនឹងដំបូលអាគារលើដំបូលគឺមានតូទឹកចង់ចោតតែងតឡើងទៅលើតូទឹកលើដំបូលអាគារបណ្ដែតទូក្រដាស់ហើយហាត្រីប្រមារឿងក្តីខាងឡើងនៅថ្ងៃទី12ខែ3សាកសីដំបងគេខាងដើមចោតគឺជាសន្តិសុខរបស់អាគារពេលដើមក៏ឃើញចង់ចោតបណ្ដែតទូក្រដាស់នៅក្នុងតូទឹកហើយចំណែកឯទ្រង់ដែកក៏ត្រូវបានមនុស្សប្រើកន្ត្រៃដើម្បីកាត់ចោលថែមទៀតហើយផ្នែកខាងណាមើលឃើញខ្ញុំធ្វើគេនិយាយលោកក៏ជឿអញ្ចឹងអីចង់ចោតគួយចុះសិនទៅទីនេះគឺជាសាវនាកាមុននេះចៅក្រមបានបកស្រាយហើយបើសិនជាលោកចង់និយាយចៅក្រមនឹងឲ្យពេលលោកនិយាយហើយចង់ចោតចង់សួរអ្វីសាក់សីដែរទេហ៎វេនខ្ញុំហើយអីមែនហើយអាហ្វាឆាប់ប្រាប់បោឯងរួមដៃជាមួយនឹងពួកកម្មករអាគារមូលបកាច់ខ្ញុំមែនទេខ្ញុំបានធ្វើទេថ្ងៃនោះខ្ញុំឃើញឯងទៅហូបសាច់ខ្វៃជាមួយនឹងពួកនោះនៅហាងឆាវជីហើយខ្ញុំក៏កើតរឿងទៅថ្ងៃណាដែរនិយាយបានស្រួលបុលតិចមើលចង់ចោតលោកត្រូវប្រាប់ថ្ងៃទីនិងពេលវេលាហើយត្រូវសួររឿងដែលពាក់ព័ន្ធជាមួយនឹងរឿងក្តីខ្ញុំកំពុងតែសួរហើយតើអាហ្វាឯងកំហួសហេតុខ្លាំងពេកឯងឲ្យមនុស្សចាស់លាមកនឹងទឹកនោមនៅមុខផ្ទះខ្ញុំនឹងយកគ្រាប់បាយទៅដាក់មុខផ្ទះឯងវិញខ្ញុំជាម្ចាស់បន្ទប់ចង់ចោតពេលសួរត្រូវប្រយ័ត្នផងខ្ញុំជាអ្នកគិតប្រាក់ខែឯងបើឯងគ្មានទឹកចិត្តបែបនេះឯងចង់ស្លាប់ឬយ៉ាងម៉េចចង់ចោតសូមប្រើពាក្យសុភាពចង់ចោតបន្ទាប់ចុះមកភ្លាមណែក្តាស់ A4 3ស្លឹកខ្ញុំមិនចេះនិយាយឲ្យខាតបង់យកឲ្យចៅក្រមពិនិត្យមើលទៅប្រាប់ឲ្យថាមានអ្វីឲ្យចៅក្រមចាំឲ្យតាមក្រោយពួកគណៈកម្មការអាគារមិនសូវចូលចិត្តខ្ញុំទេចង់ឲ្យខ្ញុំរអិលធ្លាក់ពីលើដំបូលអាគារស្លាប់ពេលខ្ញុំឡើងទៅលើដំបូលអាគារគេឲ្យមនុស្សទៅចាំយាមខ្ញុំលោកចៅក្រមតើឲ្យខ្ញុំនេះធ្វើយ៉ាងម៉េចទៅបានឲ្យចង់ចោតលោកមិនចាំបាច់និយាយនោះទេចៅក្រមដឹងថាធ្វើយ៉ាងម៉េចហើយអង្គុយចុះចៅក្រមគិតថាចង់ចោតខ្វះសុជីវធម៌និយាយស្ដីប្លែកចៅក្រមមិនដឹងថាចង់ចោតមានសតិសម្បញ្ញៈគ្រប់គ្រាន់នឹងយល់ថាពាក្យសាវនាការឬមួយក៏អត់ទេសូមលើករឿងក្តីនេះនៅថ្ងៃទី24ខែ7ពេលព្រឹកម៉ោង9កន្លះត្រឡប់មកទីនេះអំឡុងពេលនេះសូមលិខិតបញ្ជាក់ពីពេទ្យផ្លូវចិត្ត2នាក់ហើយផ្ញើឃុំចុងចោតនៅសៀវឡាន់មានករណីរញ៉េរញ៉ាញ់មួយមេធាវីគូកំពុងធ្វើអីមេធាវីទៅទទួលរឿងក្តីថ្មីចាំមេធាវីយ៉ាងសុំច្បាប់ឈឺពេលល្ងាចអូខេយកឯកសារដាក់លើតុខ្ញុំចុះចាំខ្ញុំត្រឡប់ទៅមើលហើយប្រាប់ហូលីផងថាមិនបាច់ធ្វើអីទេតែចាំខ្ញុំនៅសៀវឡាន់ខ្ញុំដឹងហើយអូខេបាយបាយមេធាវីចាងម្នាក់នេះមេធាវីហាត់រៀនអ្នកនាងចិនធ្លាប់ជួបគ្នាហើយអាចចង្រៃនោះបុលបកាច់ខ្ញុំស្ងាប់អារម្មណ៍សិនទៅនិយាយមួយថាមានរឿងអីកាត់ឡើងខ្ញុំឡើងលើដំបូលបណ្ដែតទូកកដាស់ហើយអាសន្តិសុខនោះវាក៏ដើរបោហើយសួរថាខ្ញុំកំពុងតែធ្វើស្អីបណ្ដែតឯណាត្រូវនិយាយឲ្យច្បាស់
នៅតទឹកខ្ញុំបានជាវាថាអាចរៃបណ្ដែតទូក៏ខុសច្បាប់ដែរហី បណ្ដែតទូកក្តាស់មិនខុសច្បាប់ទេតែគេប្តឹងលោកបំផ្លាញរបស់រួម ហើយយ៉ាទ្រង់ដែកហ្នឹងវាខូចយូរណាស់ហើយមិនអញ្ចឹងទេខ្ញុំឡើងមិនទាំងបានទៅហើយវាក៏នាំប៉ូលីសមកចោទខ្ញុំថាខ្ញុំបំផ្លាញរបស់រួមនិយាយផ្ដេសផ្ដាស់ ធម្មតាមានត្រង់ដែកហុំតទឹកឬក៏អត់ ហើយយ៉ាពួកអាចរៃនោះបញ្ចូលចិត្តខ្ញុំក៏មូលបកាច់ខ្ញុំទៅ ខ្ញុំសួរឆ្វេងលោកតាប់ស្ដាំតាប់មិនត្រូវសំណួរបើលោកពូកែមិនបាច់មកអង្គុយនៅត្រង់នេះទេគ្រាន់តែរៀបរាប់រឿងក៏មិនចេះផងចង់ដោះស្រាយក្តីឲ្យខ្លួនឯងហីបើគ្រប់គ្នាពូកែយ៉ាងនេះខ្ញុំក៏ប្រហែលគ្មានការងារធ្វើទេ គេឲ្យខ្ញុំសរសេរសម្បត្តិដោះស្រាយក្តីខ្លួនឯង នាងប្រាប់ឲ្យលោកកើដោះស្រាយក្តីខ្លួនឯងហី ថ្ងៃនោះលោកកើមករកអ្នកគ្រូតែអ្នកគ្រូមិននៅគាត់ប្រាប់ថាចង់ដោះស្រាយក្តីដោយខ្លួនឯងទើបខ្ញុំណែនាំឲ្យគាត់សរសេរសម្បត្តិ នាងកន្លក់ខួរមែនទេទី1នាងរៀនការងារមិនគួរជួបកូនក្តីដោយខ្លួនឯងទី2នាងរៀនមិនតាន់ចប់ណែនាំកូនក្តីបែបនេះមិនបាន ពេលលោកកើមកគួរឲ្យអាណិតណាស់ខ្ញុំគ្រាន់តែចង់ជួយគាត់មិនបានចង់ណែនាំគាត់ទេ តែនាងត្រូវនិយាយឲ្យកូនក្តីយល់ពួកគេមិនចេះបែងចែកនាងមិនមែនមេធាវីពាក្យណែនាំនាងគ្មានជំនាញទេ ខ្ញុំសុំទោសខ្ញុំនឹងប្រយ័ត្នខ្លួន បើចង់ធ្វើការនេះឲ្យល្អខ្ញុំសូមរំលឹកនាងឲ្យចេះត្រៀមចិត្តអ្នកដែលរឿងច្រើនជាងនេះនៅមានច្រើនទៀតអ្នកលេងចាប់រំលោភស្រីឡើងសវនាការត្រូវចាក្រំជេរនាងត្រូវជួបច្រើនទៀត ខ្ញុំសុំទោស បើមានអ្នកឃើញនាងទន់ជ្រាយស្រួលធ្វើបាបធានាថានាងពិបាកទប់ទល់ណាស់ ខ្ញុំយល់ហើយ ចាំខ្ញុំទៅប្រាប់ពេទ្យឲ្យឆាប់ចេញលិខិតបញ្ជាក់ឲ្យលោកកាពេលថ្ងៃនេះនាងតាមរឿងផងដាក់សម្ពាធពួកគេពេលបានលិខិតអះអាងថាមិនឈឺឆាប់ស្នើទៅតុលាការឲ្យឆាប់បើកសវនាការបន្តអូខេតើទៅ លោកលីមសួស្ដី មេទ្វីគូម្នាក់នេះគឺជា អូនេះគឺជាមេធាវីធំដែលខ្ញុំរកមកឲ្យលោកមេធាវីឈីអានជីឌីខុននេះគឺលោកលីមជៀនវៃអូសួស្ដី មេទ្វីឈីមែនទេនៅក្មេងណាទើបទៅរៀនចប់មែនដែរទេ អត់ទេខ្ញុំរៀនចប់យូរណាស់ហើយលោក ពិតមែនណាពីមុនធ្លាប់ធ្វើរឿងក្តីអ្វីមកខ្លះរៀបរាប់រឿងក្តីដែលធ្លាប់ឈ្នះខ្ញុំស្ដាំតិចទៅ រឿងក្តីដែលឈ្នះហ៎ចង់ដឹងចាំខ្ញុំនិយាយប្រាប់គេជាកូនសិស្សមេធាវីធំផ្លាកមាសហ្វាន់ជីអ៊ីគេធ្លាប់ជួយមេធាវីហ្វាន់ដោះស្រាយរឿងក្តីដែលពិបាកបំផុតហ៊ានធានាថាបទពិសោធន៍ច្រើនខ្លាំងណាស់ណា សំបែបអាស៊ូស្ដាំតិចមកពលលោកក៏បានឃើញហើយខ្ញុំគឺត្រូវឡានបុកហើយក៏ចូលមន្ទីរពេទ្យតែខាងរដ្ឋប្តឹងខ្ញុំថាឆ្លងថ្នល់ដែរមិនបានមើលពេលនេះខ្ញុំ500មិនថាទេកុំចោទប្រកាន់ខ្ញុំអីមេទ្វីឈីខ្ញុំមានលុយច្រើនណាស់លោកទាមកចុះឲ្យតែសងសឹកឲ្យខ្ញុំបាន ប្រកាសជាបានខ្ញុំនឹងព្យាយាមណែលីនខុនមិនមែនថាខ្ញុំមិនចង់បានថ្លៃមេធាវីឯងទេណាក៏ប៉ុន្តែលោកលីមមិនមែនជាមនុស្សដៃទលេកដោយគាត់អួតនោះទេសាក់ទាច្រើនមើលបើគេព្រមនឹងចម្លែកចុះឲ្យគេក៏បានដែរខ្ញុំមិនសុំច្រើននោះទេអូបើមេធាវីថ្មីសិតតែល្អដូចឯងអញ្ចឹងពិតជាល្អខ្លាំងណាស់ក្មេងសម័យនេះបើមិនបានលុយទេមិនព្រមធ្វើក្តីឲ្យកូនក្តីនោះទេខ្ញុំយល់ថាមិនចាំបាច់គិតឲ្យលម្អិតនោះទេរៀនច្រើនធ្វើច្រើនមានផលល្អចំពោះយើងណាបងអូនបាទលោកបងលោកគ្រូខ្ញុំសូមរំខាន10នាទីខ្ញុំមានរឿងចង់សួរ ឧបមាថាខ្ញុំគឺជាសាស័យចុងចោតត្រូវហៅផ្ដល់ចម្លើយនៅក្នុងសវនាការមេទ្វីចុងចោតចង់សួរយ៉ាងម៉េចក៏បានដែរ លោកវាងវៃឆ្នាំនេះលោកអាយុប្រហែលហើយ 44 ភ្នែកមញោមឬក៏អត់ទេ ភ្នែកខ្ញុំប្រោះក្តីមេទ្វីឈីបបោមាត់ខាងឆ្វេងផ្លាកកាហ្វេ ហើយថ្ងៃទី17ខែ2វេលាម៉ោង3ជាងលោកនៅកន្លែងណាដែរទៅ ពេលនោះខ្ញុំបើកឡានក្រុងតូចពីវិថីលូទ័របត់ចូលទៅហាងហៃប៉ា ហើយចុះយ៉ាងម៉េចទៀត បត់ចូលវិថីហៃប៉ាហើយសកក៏មានប្រុសម្នាក់ដើរឆ្លងថ្នល់ ប្រុសម្នាក់នេះអាយុប្រហែលជាប្រហែលដែរទៅ មិនដឹងទេ បានស្មានទៅ ខ្ញុំមិនចេះស្មានអាយុដូចស្រីស្អាតខ្លះគ្រាន់តែឃើញមុខគេក៏ហៅគេពូណាមួយពេលនោះគិតតែពីជន់ហ្វ្រាំងខ្ញុំមិនបានសង្កេតមើលនោះទេ លោកគ្រូតាមពាក្យចម្លើយរបស់ខ្ញុំលោកគ្រូត្រូវតបថាជាប្រុសវ័យកណ្ដាល ស្មានដឹងមែនទេថាសាស័យគេតបែបហ្នឹងត្រៀមចំណាយទុកមុនហើយ
ឡើងសាវនាការត្រូវមានភាពវៃឆ្លាតមានគ្រប់យ៉ាងដែលយើងមិនអាចគ្រប់គ្រងបានខ្ញុំនឹងថៃបានត្រៀមខ្លួនមកយ៉ាងល្អប៉ុន្តែក៏មកការត្រៀមខ្លួនមករៀបរៀងស្នាដៃរបស់ឯងអីដាក់ចុះសិនទៅអ្វីលេចធ្លួបំផុតឯងតបបានគូរូក៏គ្មានប្រយោជន៍ដែរនៅចាំបានទេអ្វីដែលខ្ញុំបងរៀនធ្លាប់ឈ្នះក្តីត្រូវត្រៀម4ជំហានទី2ជាអ្វី Prima facie defense រកហេតុផលប្រកែកពេលនេះដឹងហើយឬនៅថាបញ្ហានៅកន្លែងណាហេតុផលប្រកែកមិនច្បាស់លាស់ឯងត្រូវដឹងចំណុចឲ្យបានចំណុចសង្ស័យហេតុចាំគិតថាត្រូវស៊ូបែបណាជាសិល Quinton បាទពេលនេះពួកអញរៀនជាមួយនឹង Lincoln សិនទៅជួយគ្នាគិតពីករណីនេះថាត្រូវស៊ូបែបណាវិភាគជាមួយគ្នា3នាក់គិតឲ្យចេញចាំមករកខ្ញុំចា៎បាទបានយល់អ្វីខ្លះទេអត់ទេខ្ញុំថារូបហើយតែមិនឃើញមានអ្វីចាំមកផ្លែតខ្ញុំទៅត្រង់នោះសិនត្រង់នោះគឺជាចំណុចដែលលៀមជៀនវៃត្រូវឡានបុកត្រូវហើយចំណែកត្រង់នេះសាកសេចដើមចោតឃើញលៀមជៀនវៃជន់ហ្វ្រាំងមើលទៅទូរស័ព្ទទៅហេតុអីនាំពួកយើងទៅទីនោះពួកអ្នកបើកឡានក្រុងប្រាប់ថាទៅវិថីហៃប៉ាដើម្បីឃើញច្បាស់ពីមុនពេលចូលពិនិត្យអាសាជួបមនុស្សច្រើនណាដល់ខ្លាចជាទម្លាប់ទៅហើយបើយើងហ៊ានសួរពួកអ្នកស្រុកមានទឹកចិត្តណាឆាប់មកហូបទៅអូខេណាមីរបស់នាងអរគុណទឹកទៅពោះហូបជាមួយគ្នាទេហូបទៅឆ្ងាញ់រៀបមាត់តទៅខ្ញុំនឹងបង្រៀនកលឹះធ្វើអាហារក្នុងអอฟហ្វិសរបស់ត្រកូលចៅទស្សនិកជនមើលឲ្យបានច្បាស់ណាពងមាន់មួយគ្រាប់នេះគឺយើងធ្វើជាពងមាន់ក្តៅជាមួយគ្នាហើយដាក់ចូលទៅក្នុងចាក់ទឹកក្តៅចូលទៅតែអ្វីដែលសំខាន់បំផុតត្រូវបន្ថែមល្បឿនរបស់វាយ៉ាងម៉េចហ្នឹងវានឹងឆាប់ឆ្អិននេះមែនហើយបន្ថែមតន្ត្រីបន្តិចក្រោកឡើងទៅក្រោកឡើងមកយេបត្រូវរំដៃមែនហើយរយៈនេះមិនស្លាស់ល្អណាស់តែខ្ញុំត្រូវធ្វើការដល់យប់ជ្រៅរាល់យប់
លោកវាងវៃថ្ងៃនោះលោកបើកឡានក្រុងតូចពីវិថី Luther បត់ចូលវិថី Hyper ប្រើល្បឿនប្រហែលជាប្រមាណដែរទៅខ្ញុំដាក់លេខ 2 លេខ 2 បានន័យថាម៉េចល្បឿនប្រហែលជាប្រមាណគីឡូម៉ែត្រនៅក្នុង1ម៉ោងខ្ញុំប្រាប់មិនត្រូវទេនៅថ្ងៃទី14ខែ6ឆ្នាំ2014កំណត់ត្រាត្រួសលោកជាមួយនឹងប៉ូលីសឈប់សិនកំណត់ត្រាត្រួសជាអ្វីត្រូវឲ្យតុលាការជាទីគោរពមានកំណត់ត្រាត្រួសដែរនោះគឺខុស154អូខេបន្តទៀតចុះបាទតុលាការជាទីគោរពតាមកំណត់ត្រាត្រួសបញ្ជាក់ច្បាស់ថាថ្ងៃនោះលោកបើកឡានក្រុងតូចលើវិថី Luther ប្រើល្បឿនប្រហែលជា20ទៅ30គីឡូម៉ែត្រនៅក្នុង1ម៉ោងរួចហើយក៏ប្រើល្បឿនប្រហែលជា10គីឡូម៉ែត្រនៅក្នុង1ម៉ោងបត់ចូលវិថី Hyper ដៃកាន់ទូរស័ព្ទក្រោយមកលោកក៏បានប្រាប់ថាបានឃើញមនុស្សប្រុសម្នាក់រត់ឆ្លងកាត់ផ្លូវតើមែនដែរទេមែនហើយពេលនោះគេរត់ចេញមកតើលោកអាចប្រាប់ឲ្យច្បាស់ផងបានដែរទេថាគេរត់ចេញពីផ្លូវខាងណារត់ចេញពីម្ខាងទៀតក្រោយមកលោកក៏ជន់ហ្វ្រាំងតែលោកនៅតែបុកគេមែនដែរទេមែនហើយសាក់សីលោកជួយមើលរូបថតលេខកូដ D8 មកស្លឹកនេះក៏ D8 មកស្លឹកនេះក៏ D8 D8 ទាំងពីរស្លឹកសរសេរលេខកូដមកខុសទេដឹងលេខកូដមិនខុសទេឲ្យលើសមួយសន្លឹកសូមទោសតុលាការជាទីគោរពសង្ស័យឲ្យលើសល្អបន្តចុះសាក់សីរូបថតលេខកូដ D មានទូរស័ព្ទលោកចាំទូរស័ព្ទនេះបានទេចាំបានខ្ញុំជន់ហ្វ្រាំងនៅម្ដុំទូរស័ព្ទនេះឯងខ្ញុំយល់ហើយខ្ញុំសូមឲ្យលោកមើលរូបថតលេខកូដ D9 D9 ជារូបថតពីកន្លែងខ្ពស់បង្ហាញពីការធ្វើចរាចរណ៍នៅចំណុចកើតហេតុនៅថ្ងៃនោះរូបថត D9 មានទូរស័ព្ទលោកមើលទូរស័ព្ទឲ្យបានល្អនិងទូរស័ព្ទក្នុងរូបថត D8 ជាទូរស័ព្ទតែមួយឬមិនមែនប្រហែលជាមែនហើយពេលលោកឆ្លងកាត់ទូរស័ព្ទហើយឃើញប្រុសម្នាក់នោះដល់ពេលនោះលោកក៏ជន់ប្រាំងឡានឲ្យឈប់មែនដែរទេចន្លោះពេលនោះតើលោកប្រើពេលប្រមាណដែរទៅលឿនណាស់បានន័យថាម៉េចបានន័យថាប្រមាណនាទីឬក៏ប្រមាណវិនាទីមិនដល់1វិនាទីមែនទេតុលាការជាទីគោរពយើងមានប្លង់លេខកូដ P4ចំណុចដែលមានរូបសញ្ញាខ្វែងលោកវាងវៃដែលជាសាក្សីប្រាប់ថាជាចំណុចដែលចុងចោតរត់ចេញមកហើយសញ្ញាចាត់តកោនកែងដាក់លេខ574គឺឡានក្រុងតូចដែលលោកវាងវៃបានបើកក្បែរនេះមានរូបការ៉េ4ជ្រុងគឺទូរស័ព្ទដែលមានក្នុងរូប D8 ហើយរូបកាយជាចំណុចដែលចុងចោតនឹងឡានក្រុងតូចបានប៉ះគ្នាមេធាវីចុងចោតប្រយ័ត្នល្បឿននៅក្នុងការនិយាយផងព្រោះខ្ញុំកត់មិនទាន់នោះទេសូមទោសតុលាការជាទីគោរពចំណុចដែលចុងចោតរត់ចេញមកនិងចំណុចដែលគេត្រូវឡានបុកគឺឃ្លាតពីគ្នា13ម៉ែត្រតែតកងឡានក្រុងប្រាប់ថាពេលគេឃើញប្រុសម្នាក់នេះរត់ចេញមកគេប្រើពេលមិនដល់1វិនាទីផងក៏ជន់ហ្វ្រាំងឡានឲ្យឈប់និយាយមួយបែបទៀតគឺកូនក្តីខ្ញុំប្រើពេលមិនដល់1វិនាទីផងក៏ធ្វើដំណើរ13ម៉ែត្រមកដល់ចំណុចឡានក្រុងឲ្យឡានក្រុងបុកប្រើពេលមិនដល់1វិនាទីដើរ13ម៉ែត្រគឺជារឿងដែលមិនអាចទៅរួចនោះទេហើយវាខុសទំនងថែមទៀតតាមហេតុផលនេះខាងចុងចោតមានសិទ្ធិជឿថាដែលសាក់សីវាងវៃនិយាយថាមនុស្សប្រុសដែលរត់ឆ្លងកាត់ថ្នល់តាមគំនុះមិនមែនជាចុងចោតនោះទេត្រូវតែថ្វាយបង្គំព្រះបន្តិចហើយលើក្រោយឆ្លងថ្នល់ត្រូវជាប្រយ័ត្នផងកុំប៉ណ្ណឹងជាមួយនឹងឡានណាដឹងទេខ្លាចធ្វើអ្វីទៅសំណប់បេះដូងច្បាប់ហុងកុងគឺការពារពលរដ្ឋល្អស្រាប់ហើយមេធាវីឈីខ្ញុំថាចង់ប្តឹងឲ្យគេសងជំងឺចិត្តខ្ញុំកុំព្រួយអីខ្ញុំនឹងនិយាយជាមួយមេធាវីឈីរឿងសងជំងឺចិត្តខ្ញុំប្រាប់ឲ្យថារឿងក្តីនេះគឺមិនងាយចប់នោះទេអរគុណហើយមេធាវីឈីលោកលឹមលើកក្រោយឆ្លងថ្នល់ត្រូវចេះប្រយ័ត្នផងមិនមែនសំណាងល្អរាល់លើកបែបនេះនោះទេទៅកុំប្រកាន់ពេកអីឈ្នះក្តីលើកដំបូងគួរតែសប្បាយចិត្តបែរជាមួម៉ៅព្រោះតែអាឆ្កួតនេះទៅវិញហើយអ្នកបើកឡានក្រុងប្រហែលជាសោកស្ដាយណាស់មិនគួរផ្្លាត់មាត់តបថា1វិនាទីធ្វើគេចាញ់ក្តីលើកនេះអញ្ចឹងតាបានលោកគ្រូឧស្សាហ៍ប្រាប់ថាសួរក្តីមានការប្រែប្រួលរហូតតែយើងជាមេធាវីចុងចោតត្រូវធ្វើគ្រប់យ៉ាងដើម្បីការពារឲ្យកូនក្តីឈ្នះចង់ប្រាប់ថាលើកនេះគេសំណាងល្អយើងមិនមែនជាចៅក្រមមិនបាច់វិភាគសម្រាប់ថាអ្នកណាធ្វើខុសឬអត់តែយើងត្រូវថែរក្សាប្រព័ន្ធច្បាប់អាឡូខ្ញុំឈីសុំទោសណាពេលនេះមិនទំនេរមានអ្វីផ្ញើសារទុកចាឈីនេះបងណា
ការងាររវល់ខ្លាំងណាស់បានតំណេទេមរកផងបាយបាយចៃដន្យណាមករយៈនេះខ្ញុំធ្វើការដល់យប់ជ្រៅហើយក៏ល្អដែរមានផ្កាយនៅកំដរ ក្នុងឆាកជីវិតលោកធ្លាប់ជួបអ្នកដែលមិនគួរឲ្យជួយតែលោកមិនជួយគេទៅហើយទេ អត់ទេសាគិនមើលបើសិនជានាងជួបនៅក្មេងដែលគួរឲ្យអាណិត30ឆ្នាំកន្លងហូតទៅខ្លាចជាមហាសេដ្ឋីនាងមិនគួរជួយគេទេរឿងរ៉ាវមិនកើតឡើងដោយគ្មានមូលហេតុទេពេលកើតឡើងហើយគឺគ្រាន់តែយើងមិនដឹងមូលហេតុតែប៉ុណ្ណោះ ខ្ញុំទៅទទួលការងារថ្មីទៅបើកភ្នែកបើកច្រមុះ មើលទៅការងារនាងដូចជាធ្ងន់ធ្ងរណាស់ត្រូវធ្វើអុធីដល់យប់ជ្រៅ ខ្ញុំជាបារីស្តា ចៃដន្យមែនខ្ញុំក៏ជាបានថិនដែរដំបូងយើងត្រូវពិសោធន៍ថាលោកកើមិនបានកាត់រោគសរសៃប្រសាទទើបអាចស៊ូក្តីបន្តបាន ប៉ុន្តែយើងសួរសាក់សីមិនបានយើងចាញ់ប្រៀបណាស់ ករណីនេះវាខុសប្លែកចំណុចដែលយើងត្រូវសួរមិនអាចអះអាងថាលោកកើធ្លាប់ធ្វើឬអត់តែផ្ចង់តែលើចៅក្រមធ្វើខុសតាំងពីលើកដំបូងធ្វើឲ្យលោកកើមិនបានទទួលភាពយុត្តិធម៌ ហើយអ្នកទាំងអស់គ្នា T10 មើលទូអសរក៏ដឹងថាមិនធម្មតាកុំប្រាប់ណាថាជាលោកម្ចាស់ក៏ក្នុងប្រវត្តិសាស្ត្រ ចិនសែមើលរាសីក៏ចេះមើលបាត់ដៃក៏ចេះ យ៉ាងមិនហើយរឿងក្តីក៏តលិនដល់ណាហើយ គេអ៊ុតឆ្លាតនឹងណា ដូច្នេះចង់សួររឿងក្តីបើមិនចាំបាច់ពិតមែនកុំដោះស្រាយក្តីឲ្យខ្លួនឯងស៊ីពេលយូរចៅក្រមឃើញយើងនិយាយយ៉ាងលំបាកហើយថែមទាំងមិនដឹងផ្លូវមេធាវីម្ខាងទៀតអាចនិយាយខុសគ្រប់ពេលវេលាភ្លាត់មាត់និយាយសម្ដីដែលគ្មានហេតុផល ដូច្នេះកុំគិតថាគ្រូច្បាប់ធ្វើតែឯកសារបោះរឿងក្តីឲ្យមេធាវីធ្វើនាងត្រូវជួយកូនក្តីដែរថាត្រូវសួរបែបម៉េចបើកូនក្តីគ្មានលុយជួលមេធាវីនាងក៏ចេញមុខទៅទទួលទៅ អាលឹងដឹងហើយមិនបាច់ចាំទេប៉ុណ្ណឹងចោះបាយបាយសុំទៅ មិត្តប្រុសហី ទិញផ្ទះរួមគ្នាហើយ ប៉ុណ្ណឹងសិនចាស់ទៅវិញបានហើយ ប៉ុន្តែកំណត់ត្រាខ្ញុំ មិនបាច់ប៉ុន្តែទេបើអ្នកផ្សេងដូចជានាងពិតជាល្ងងណាស់ចវាយដេញហើយមិនទៅពិតជាល្ងងមែន ទៅវិញទៅប្តីនាងល្អជាងខ្ញុំមិនបាន យ៉ាងម៉េច រសជាតិឆ្ងាញ់ណាស់ ចង់សួរពីស្រា មិនដឹងទេខ្ញុំកំពុងហូបផ្លែឈើ ហើយយ៉ាចេះបែងចែកផងបានទេតួឯយប់នេះគឺជាស្រាមិនមែនផ្លែឈើនោះទេ បន្តិចចាំភ្លក់លោកគ្រូ ណែហើយលាបទាំងគ្រាប់អញ្ចឹងអូយ my god ហើយនាងជាអ្នកណាទៅ បើខ្លាចអ៊ូលហូបតៅហ៊ូក៏អ៊ូលដែរ កុំថាគ្រូមិនបង្រៀននាងណាប្រុសមិនចេះផឹកស្រាគ្មានអ្នកយល់ចិត្តនោះទេធ្វើមេធាវីមិនចេះផឹកស្រាក៏ដូចនាងចូលនរណាក៏មិនចុះ អ្នកណាថាខ្ញុំមិនឃើញព្រីធានីចូលក្លឹបចូលបាតទេ បើនាងមានឪពុកជាអតីតអាយកាក៏មិនចាំបាច់រកកូនក្តីខ្លួនឯងឬបើនាងមានប្តីជាគ្រូច្បាប់ប៉ាកែគេក៏រកកូនក្តីមកឲ្យនាងដល់ខ្លួនឯង ខ្ញុំយល់ហើយដោយមេធាវីហ្វាន់និងមេធាវីចាំងមែនទេ គូប្តីប្រពន្ធក្នុងវិស័យនេះមានច្រើន មានផ្លូវផ្សេងឲ្យដើរទេលោកគ្រូ ក៏មានដែរនាងជាស្រីក៏ត្រូវប្រើមុនស្នេហ៍មនុស្សស្រី ត្រូវប្រើមុនស្នេហ៍អីសម្បើម្លេះ ចាំខ្ញុំប្រាប់ឲ្យដឹងមុនស្នេហ៍មនុស្សស្រីមានអីខ្លះ
នាងដឹងទេមុខមាត់គុណសម្បត្តិវាចាការតែងខ្លួន ខ្ញុំអត់មានទេលោកគ្រូ មិនអីទេគេថាគ្មានក៏មិនអីដែរព្រោះមានគេប្រាប់ថាបកកែរឿងលើក្រែទៅបានហើយ ហា មិនបានប្រាប់ឲ្យដើរផ្លូវនេះនោះទេ ភើតពូអស់ហើយលោកគ្រូ អើយ តែក៏មិនបានប្រាប់ថាគ្មានអ្នកណាគេធ្វើដែរពេញប៉ោះរលួយ10ផ្លែលាយក្នុងពេញប៉ោះល្អ1000ផ្លែក៏គ្មានអីចម្លែកដែរអើយតាមពិតមិនមែនថាខ្ញុំមិនចង់ទទួលនាងជាកូនសិស្សស្រីទេតែខ្ញុំខ្លាចថាបើបង្រៀននាងឲ្យបកកែក៏ត្រូវគេឆក់យកទៅបាត់បង្រៀនមិនបកកែអ្នកផ្សេងនឹងមើលស្រាលថានោះហើយជាកូនសិស្សដានខែនខ្មាស់គេណាស់ ខ្ញុំមិនចង់ធ្វើអាក្រោយទេ សម្រាប់ថាខ្ញុំមិននិយាយថាអាជីពនេះមានមុខមាត់ប៉ុណ្ណាព្រោះខ្ញុំឃើញច្រើនអ្នកដួលនៅចំពោះមុខខ្ញុំមុនឡើងសាវនាការក៏ជាមនុស្សធម្មតាជក់បរិយផឹកស្រាប្រើពាក្យអសរោះចាយចង់ស្រីដូចគ្នា ហើយពួកមេធាវីស្រី មេធាវីស្រីធ្វើរឿងក្តីព្រមមិនទាន់ចាំទុកណាទី1ត្រូវយល់ភាសាអ្នកលេងទី2ត្រូវតែមិនខ្លាចពាក្យគំរាមទី3កុំឲ្យលេខទូរស័ព្ទផ្ទាល់ខ្លួនយើងទៅអ្នកណាម្នាក់ឲ្យសោះហើយធ្លាប់មានមេធាវីស្រីម្នាក់ទទួលទូរស័ព្ទទាំងកណ្ដាលយប់អាត្រៀតប្រាប់ថាមានរឿងក្តីតែតាមពិតណាត់ទៅរំលោភសោះ អាឡូ ហេតុអីទៅតែទទួលតែ7 8ដងហើយមិនព្រមទទួល ខ្ញុំដាក់ឲ្យញ័រ នៅខាងក្រៅឯងមិត្តខ្ញុំយករបស់មកឲ្យដល់មុខផ្ទះហើយឆាប់ទៅយកអីវ៉ាន់ទៅ តែខ្ញុំនៅជាមួយលោកគ្រូ ខ្ញុំក៏ណាត់មិត្តហូបបាយ អើបានទៅលើហើយ វ៉ាវអេលោកទេ មែនហើយ ធ្វើការងារនេះដែរ ធ្វើទាំងអស់អរគុណហើយដាក់ត្រង់នេះមែនទេ អង្គុយសិនទៅ មិនអីទេគឺខ្ញុំមានការងារត្រូវទៅធ្វើទៀត អង្គុយទៅខ្ញុំរកអីឲ្យផាំងបៀល្អទេ សូមទឹកវិញអរគុណ ជំពាក់បំណុលតាំងពីជាតិមុនពេលតែតាមខ្ញុំក៏ត្រូវមកវិញពេលខ្ញុំចេញទៅបានតែ20នាទីក៏រអ៊ូតែខ្លួនឯងចេញទៅម្ដង2ម៉ោងស្បែកជើងមួយគូខ្ញុំពាក់3ឆ្នាំរបស់គេ3ខែក៏រអ៊ូថាចាស់មិនយល់ទេថានៅជាមួយគ្នាយ៉ាងម៉េចបាន មិនមែនទេព្រឹទ្ធានី Nerving ចូលចុះគ្រប់គ្នា ប៉ិតទេបានន័យថាធ្វើបាបខ្ញុំ តែមើលទៅនាងក៏ជាមនុស្សល្អដែរ ប៉ិតទេតែយើងជួបគ្នាបានតែប្រហែលដងទេអូចាំបានហើយលើកដំបូងគឺរឿងក្តីធ្វើបាបស្រីបំរើលោកជាមួយលោកគ្រូនិងព្រឹទ្ធានី ព្រោះថាខ្ញុំមានការងារត្រូវធ្វើបន្តទៅសិនហើយទៅសិនហើយ ភ្លាមក៏ទេមកភ្លាមអាឡូរួចរាល់ហើយចៅហ្វាយស្រី បាយ ពូកែមែនតែនឲ្យមេធាវីធំធ្វើបរោះប្រេសនី ស្អែកទៅណាអនខ្ញុំត្រូវចូលវេនធ្វើមេធាវីនៅស៊ីវ៉ាន់ហឺ លោកគ្រូប្រាប់ថាវាពិបាកណាស់មានពេលជួបកូនក្តីត្រឹមកន្លះម៉ោងមិនទទួលកំហុសមិនអីទេចាំឡើងសវនកម្មតែបើព្រមទទួលក៏ត្រូវរកវិធីសួរឲ្យទៀត មានអីពិបាកទៅ លោកគ្រូប្រាប់ថាភ្នាក់ងារនៅសវនកម្មមិនចូលចិត្តមេធាវីធំគិតថាមេធាវីថ្មីពូកែតាវាយរឹងពួកគេធ្វើយូរហើយបាត់ពិសោធន៍ច្រើនជាងស្រាប់ហើយគ្រាន់តែគ្មានសញ្ញាបានអេអ្នកនាងហួរខ្ញុំបាត់រហូតនាងគិតតែពីរឿងចង់យ៉ាងម៉េច មិនចាំកំហងបាត់ខ្លួនឯងក៏បាន លោកគ្រូសុំទោសផងមកពីខ្ញុំភ័យពេកគេងមិនលក់ប៉ែតឲ្យថ្នាំលេបហើយពេលគេងលក់ភ្ញាក់មិនតាន់ថ្ងៃនេះឡើងកិច្ចការផ្ទះមិនតាន់ទេ អនុញ្ញាតឲ្យឡើងអាទិត្យក្រោយតែគ្មានលើក្រោយទៀតទេ អរគុណលោកគ្រូ តុលាការបានទទួលពាក្យបណ្ដឹងពីមេធាវីហ្វាន់ចុងចោតមេធាវីចាំងគិតតែពីធ្វើការមិនព្រមចូលគេងតុលាការទឿនឲ្យមេធាវីចុងចោតឆាប់ចូលសម្រាប់មិនចឹងទេពេលតុលាការទៅដល់ផ្ទះនឹងបើកសវនាការគ្រួសារកាត់ក្តី អ
កំពុងស្ដាប់អីហ្នឹងកំពុងស្ដាប់អី អូកំពុងស្ដាប់ភ្លេង អារម្មណ៍ល្អម្ល៉េះស្ដាប់បទបងពាក់មីមែនទេ មិនដែលឃើញបងប្តឹងកូនប្រុសដូចគ្នាដែរ មកពីមេទ្វីចាំងលំអៀងស្រឡាញ់កូនមិនអាណិតស្វាមី ហឹម យប់ជ្រៅហើយមិនទាន់ងងុយទេ ការងារច្រើនរឿងក្តីលោកម្ចាស់កើ មិនក៏មិនដែរតាឈិនជួយ ឲ្យគេជួយអីខ្ញុំច្បាស់ជាត្រូវធ្វើម្ដងទៀត នៅជិះពីតាឈិនលើកមុនគេជន់តម្លៃលីនខនផងដែរ អូប្តឹងកូនចៅខ្ញុំអី បងឆុងកាហ្វេឲ្យទេ មិនបាច់ទេមានតែផ្កាហើយ តែផ្កាបំបត្តិសមុកបានទេ តាំងចិត្តទិញឲ្យអ្នកខ្លះផឹកតែគេមិនចូលចិត្តបានត្រូវផឹកខ្លួនឯង ស្អែកនេះចៅក្រុមណាស់ដែរ ចាក្រុមឡាយសួរធ្វើអី មានពីជាចាំរាមថាមានចៅក្រុមម្នាក់ចូលចិត្តមេធាវីតកោចាំងណាស់គឺសំដៅលើអូនមែនទេអញ្ចឹងតើបានឥឡូវនេះទិញខោអាវវាលមុខវាលក្រោយ និយាយផ្ដេសផ្ដាស់ ណែនេះដូចពណ៌កញ្ចក់តែផ្កាមិនមែនបានមកពីថៅកែហាងសិភៅតែចៅក្រុមម្នាក់នោះជាអ្នកឲ្យមកមែនដែរទេ ខ្ញុំក៏បានឮពាក្យចចាំអារ៉ាមមកថាបងរើសកូនសិស្សស្រីដូចជារើសមីហុងកុងចង់មានកង់សកួរមែនទេ អត់ទេ តឡាការជាទីគោរពកូនក្តីនាងខ្ញុំត្រូវឃុំឲ្យតាមដានអក្សរនៅមជ្ឈមណ្ឌលព្យាបាលជំងឺសរសៃប្រសាទសៀវឡាន់នេះជាលិខិតបញ្ជាក់ពីពេទ្យរបាយការណ៍ប្រាប់ថាកូនក្តីនាងខ្ញុំមិនមែនអ្នកជំងឺខ្វះសតិសម្បញ្ញៈសុខភាពរឹងមាំល្អណាស់មិនបានកាត់ជំងឺសរសៃប្រសាទដោយការគិតនិយាយឲ្យស្រួលស្ដាប់គឺលើកដំបូងដែលកូនក្តីមកឡើងសវនាការគេយល់ពីហេតុការណ៍ដែលកាត់ឡើងទាំងអស់រៀបផានការឲ្យសួរក្តីខ្លួនឯងតាមជំហានហើយនេះជាពាក្យរៀបរាប់សំសួរក្តីខ្លួនឯងរបស់កូនក្តីដែលមកសួរក្តីលើកដំបូងតឡាការជាទីគោរពកូនក្តីខ្លាចថាខ្លួនឯងនិយាយមិនច្បាស់ទើបត្រៀមឯកសារទុកមុនរៀបរាប់ពីហេតុការណ៍ដែលកាត់ឡើងនិងហេតុផលចង់យកមកសួរក្តីយ៉ាងច្បាស់លាស់តែគួរឲ្យស្ដាយពាក្យរៀបរាប់ចុងចោតមិនអាចប្រើជាការពេលឡើងសវនាការលើកដំបូងបានក្នុងសម្បត្តិទំព័រទី2វគ្គទី3ខ្ញុំហ៊ានស្បត់ថាថ្ងៃនោះខ្ញុំមិនបានប៉ះពាល់ត្រង់ដែរទេខ្ញុំគ្រាន់តែបណ្តែតទូក្រដាស់ហើយសុកសន្តិសុខក៏នាំប៉ូលីសឡើងមកចោទថាខ្ញុំបំផ្លាញទ្រព្យសម្បត្តិកូនក្តីគិតថាពាក្យចម្លើយសាក់សីទី1មិនអាចជឿជាក់បានហើយនៅមានមួយវគ្គទៀតទំព័រទី3បន្ទាត់ទី1សរសេរថាខ្ញុំមិនបានធ្វើខ្ញុំសង្ស័យថាគណៈកម្មាធិការអគារមិនពេញចិត្តមានចេតនាចាត់ប្រកាន់ខ្ញុំលោកតុលាការជាទីគោរពលិខិតបញ្ជាក់ពេទ្យអះអាងថាកូនក្តីនាងខ្ញុំគ្មានបញ្ហាខាងសតិពេទ្យបើកសវនាការកូនក្តីចង់ប្រាសិទ្ធដែលគេមានតែគួរឲ្យស្ដាយពេលដោះសារឲ្យសួរទៅសាក់សីក៏ត្រូវបញ្ជាឲ្យបិទសវនាការកណ្ដាលទីស្មើនឹងកាត់ផ្ដាច់ឱកាសមិនឲ្យកូនក្តីបានទទួលនូវភាពយុត្តិធម៌គាត់ត្រូវបានបញ្ជូនទៅសៀវឡាន់សូម្បីតែឱកាសប្តឹងឧទ្ធរណ៍ក៏គ្មានត្រូវរងទុក្ខលំបាកចំហៀនទាំងអស់ខ្វះភាពយុត្តិធម៌និងសមភាពដោយសារកូនក្តីនាងខ្ញុំមិនបានទទួលនូវភាពយុត្តិធម៌ពេលឡើងសវនាការសូមឲ្យតុលាការជាទីគោរពដកបណ្ដឹងរឿងក្តីនេះ ខាងដើមចោតជំទាស់ដែរទេ តឡាការជាទីគោរពខាងដើមចោតចំទាស់ការដកបណ្ដឹងការកាត់ក្តីគឺមានបញ្ហាតិចតួចគូបើកសវនាការសាស្ត្រថ្មីតែមិនមែនជាការដកពាក្យបណ្ដឹងនោះទេ តាមត្រង់ត្រេងនឹងបាត់ល្មើសទោះកូនក្តីនាងខ្ញុំមានទោសបំផ្លាញរបស់រួមទោសធ្ងន់បំផុតត្រឹមតែពិន័យប្រាក់តែកូនក្តីនាងខ្ញុំត្រូវបានចាត់ប្រកាន់ថារុកចិត្តត្រូវជាប់ឃុំរយៈពេល14ថ្ងៃគាត់ត្រូវទទួលទោសដែលមិនសមទទួលឲ្យបើកសវនាការម្ដងទៀតមិនយុត្តិធម៌ទេហើយក៏មិនសមហេតុផលដែរនាងខ្ញុំសូមវល់តុលាការឲ្យដកបណ្ដឹងនេះម្ដងទៀត សម្រាប់30នាទីគោរពតុលាការក្រោយពេលដែលចៅក្រមបានសិក្សាឯកសារទាំងអស់ហើយនិងបានពិនិត្យភស្តុតាងទាំងសងខាងគិតថាភស្តុតាងមិនគ្រប់គ្រាន់នោះទេដោយសារតែការប្រស្រ័យមិនបានល្អពេលកាត់ក្តីរឿងនេះនៅមានចំណុចដែលមិនសមរម្យដើម្បីរក្សាសមភាពរបស់ច្បាប់ដូច្នេះតុលាការសូមកាត់ក្តីដកពាក្យបណ្ដឹងរឿងក្តីនេះយេ មេធាវីចាងជប់សិនអរគុណហើយមេធាវីចាងសូមទោសមេធាវីចិនលើកមុនខ្ញុំល្ងងពេកមិនគួរជេរនាងនោះទេ មិនអីទេខ្ញុំជាមេធាវីហាត់រៀនត្រូវរៀនច្រើនទៀត
ចង់ហាត្រីប្រមាឬបណ្ដាទូកដាស់លើកក្រោយរកកន្លែងអាសំគួរបន្តិចទៅល្អជាង បានខ្ញុំដឹងហើយខ្ញុំទៅសិនហើយ ចា៎ អ្នកគ្រូការដែលចៅក្រមឡាយព្រមដកពាក្យបណ្ដឹងលោកម្ចាស់ការស្មើនឹងព្រមទទួលថាបើកសវនកម្មលើកដំបូងគាត់ធ្វើខុសពិនហេតុអីមិនព្រមសម្រេចឲ្យបើកសវនកម្មជាថ្មី លើកនេះគាត់ព្រមជួយអត់អានឲ្យលោកម្ចាស់ការល្អជាងថ្ងៃក្រោយខ្ញុំរលេះតែប្តឹងបើរឿងក្តីដែលចៅក្រមកាត់ក្តីត្រូវពលរដ្ឋប្តឹងញឹកញាប់មិនមែនជារឿងល្អនោះទេ ហេតុអីទៅ បានន័យថាការកាត់ក្តីមានបញ្ហាប៉ះពាល់ដល់ការឡើងតំណែងនឹងណា អូ ចុងចោតអ៊ូជើសៀនអាយុ17ឆ្នាំគ្មានប្រវត្តិនៅពេលដែលកាត់ហេតុគឺបានចូល disco ជាមួយមិត្តភ័ក្តិប៉ូលីសចូលទៅពិនិត្យរកឃើញថ្នាំ K 0.98 ក្រាមត្រូវប៉ូលីសប្តឹងថាខ្សែគ្រប់គ្រឿងញៀន គេព្រមទទួលកំហុសទេ គេមិនព្រមនឹងសានទៅសួរម្ដងទៀតក៏បានដែរ និយាយបានយូរប៉ុណ្ណាដែរ តែកន្លះម៉ោងទេបើគេមិនព្រមទទួលនាងក៏សញ្ញេឈ្មោះចាំខ្ញុំរៀបចំលេខរៀងឲ្យឡើងសវនាការឲ្យបើគេព្រមទទួលនាងក៏ត្រៀមបោះចៅក្រមឲ្យសម្រាប់ទោស អរគុណ អូខេមិនអីទេ អូជាសៀនមែនទេខ្ញុំជាមេធាវីប្អូនឈ្មោះហួរជានីងហៅមេធាវីហួរក៏បានពាក់ព័ន្ធនឹងរឿងក្តីមានសំណួរត្រូវសួរសូមឲ្យឆ្លើយតាមការពិនពេលកាត់ហែនប្អូនទៅ disco MPK ជាលើកដំបូងមែនទេ ធម្មតាទៅតែកងហៃមិនដែលទៅឈួនវ៉ាន់ទេ កងហៃ ថងលូវ៉ាន់ម៉ាដាម និយាយឲ្យស្រួលស្ដាប់ទៅទៅ disco MPK លើកដំបូងបានថ្នាំ K 0.98 ក្រាមមកពីណា ខ្ញុំស្គាល់អ្នកមើលការគាត់ចិត្តល្អឲ្យមកកញ្ចប់ និយាយឲ្យច្បាស់បន្តិចបានទេ អ្នកមើលបាមិនយល់ទេហើយឲ្យនិយាយយ៉ាងម៉េចទៅម៉ាដាម ខ្ញុំមិនមែនម៉ាដាមហៅមេធាវីហួរបានហើយ មិនឲ្យហៅម៉ាដាមឬក៏ឲ្យហៅស្នងការ ណែច្បាប់ហុងកុងមាត្រា134សារធាតុញៀនខទី4មិនអនុញ្ញាតឲ្យអ្នកណាដឹកថ្នាំញៀនឬដឹកសារធាតុញៀនទេពេលដែលកាត់ទោសអាចគ្រប់គ្រងការប្រព្រឹត្តពីនៃប្រាក់ផ្ញើឃុំបំពេញប្រយោជន៍ឬបញ្ជូនទៅមណ្ឌលកែប្រែមណ្ឌលសង្គ្រោះគ្រប់គ្រងការប្រព្រឹត្តឬអាចជាប់គុកក៏ថាបានស្ថិតលើបរិមាណថ្នាំ K ហើយចង់ឲ្យធ្វើយ៉ាងម៉េច បើឯងទទួលកំហុសខ្ញុំនឹងវល់ចៅក្រមឲ្យ ចង់អស់ទៅបាញ់ចោល ហុងកុងគ្មានច្បាប់ប្រហារជីវិតមិនបាញ់ចោលទេ ខ្ញុំដឹងថាត្រូវជាប់គុកមែនទេ ឯងអាយុមិនទាន់18ឆ្នាំមិនដែលមានប្រវត្តិខូចថ្នាំ K ដែលមានក៏មិនច្រើននេះជាលើកដំបូងដែលធ្វើខុសទាំងអស់នេះជាហេតុផលក្នុងការអង្វរបើទទួលកំហុសនឹងបានសម្រាលទោសមិនបាច់ជាប់គុកគិតខ្លួនឯងទៅ សូមបិទទូរស័ព្ទដៃផងអ្នកណាឈ្មោះស៊ឺជឺឈៀងគឺខ្ញុំ TWCC 2312/12 ចុងចោតអ៊ូជាសៀនត្រូវប្តឹងការពីថ្ងៃទី1ខែ4ក្នុង disco MPK ត្រូវប៉ូលីសឆែកឆេរខ្លួនរកឃើញថ្នាំ K 0.98 ក្រាមខុសនឹងច្បាប់ហុងកុងមាត្រាលេខ134គ្រឿងញៀនខទី4មានគ្រឿងញៀនជាប់ខ្លួន ចុងចោតព្រមទទួលកំហុសទេព្រមទទួលប្រវត្តិចាស់ មិនដែលមានប្រវត្តិចាស់ទេ មេធាវីចុងចោតមានអ្វីចង់និយាយទេ ចៅក្រមជាទីគោរពចុងចោតទៅអាយុ17ឆ្នាំថែមទាំងគ្មានប្រវត្តិចាស់ថ្នាំ K 0.98 ក្រាមដែលឆែកឃើញប្រើសេពខ្លួនឯងមិនបានជួញលើកនេះចូលទៅកន្លែងមិនស្គាល់ត្រូវមិត្តភ័ក្តិអូសទាញប្រើគ្រឿងញៀនជាលើកដំបូងព្រោះតែគំនិតនៅខ្ចីគ្មានចេតនាប្រព្រឹត្តខុសចុងចោតជាកូនកតញ្ញូដោយសារបងស្រីត្រូវធ្វើការឆ្ងាយដូច្នេះគេត្រូវជួយមើលម្ដាយនិងប្អូនស្រី2នាក់ទៀត តុលាការសូមកត់ក្តីចុងចោតអ៊ូជឺសៀនត្រូវប្តឹងពីបទមានគ្រឿងញៀនជាប់ខ្លួនមានកំហុសពិតខុសច្បាប់ហុកកុងមាត្រាទី134សារធាតុញៀនទី4មេធាវីចុងចោតអង្គថាកំណត់នៅខ្ចីនឹងរឿងគ្រួសារសូមអង្វរជំនួសតែតុលាការនៅគិតបញ្ហាគ្រឿងញៀនជាមួយយុវវ័យធ្ងន់ធ្ងរណាស់គូយកទៅទុកដាក់តាមការព្រមព្រៀងច្បាប់ថ្មីគឺមិនថានរណាចេញចូលកន្លែងកំសាន្តដាក់គ្រឿងញៀនជាប់ខ្លួន
បើត្រូវឆៃឃើញមិនថាបរិមាណប្រមាណក៏ត្រូវជាប់គុកមិនបាច់រងចាំដាក់ទណ្ឌកម្មក៏ប៉ុន្តែរឿងក្តីនេះត្រូវកាត់ទោសឲ្យជាប់គុក2ឆ្នាំដោយសារចង់ចោទអយុធតិចឲ្យព្រមសារភាពត្រូវឃុំ14ថ្ងៃសិនចាំលទ្ធផលពីភ្នាក់ងារកែប្រែនិងអាសាស្ម័គ្រកំឡុងពេលនេះត្រូវជាប់ឃុំយ៉ាងតឹងតែង គោរពតុលាការ ឈួតទេអីស្រីនេះឲ្យខ្ញុំសារភាពខ្ញុំក៏សារភាពទៅស្រីឈួតកុហកយើងឯងមិនមែនមនុស្សទេ ស្រីចង្រៃក្រែងប្រាប់ថាគ្មានទោសអ្វីនោះទេឯងមិនមែនជាមនុស្សទេប្រាប់ថាព្រមសារភាពហើយនឹងរួចខ្លួនមិនចាំបាច់ជាប់គុកឯងធ្វើជាមេធាវីយ៉ាងម៉េចស្រីចង្រៃប្រាប់ឲ្យក្មួយយើងព្រមសារភាពប្រាប់ថាមិនចាំបាច់ជាប់គុកឯងធ្វើជាមេធាវីយ៉ាងម៉េចប្រយ័ត្នខ្លួនឲ្យល្អទៅព្រីថានី ហាញ់សាន់ មិនអីទេលែងឲ្យហើយលែងឲ្យហើយ 人戰，埋頭全力向前，迎照着挑戰。有你做我的一張靠椅，人人尋求同伴感染，原來憑藉溫暖，在困